ចំណេះដឹងវប្បធម៌ទូទៅសរសេរដោយឈិនសេហាសំណួរទី1ដូចម្តេចដែលហៅថាសហគមន៍អន្តរជាតិចម្លើយសហគមន៍អន្តរជាតិគឺការប្រមូលផ្ដុំនៅស្ថាប័នអន្តរជាតិធំៗដែលបង្កើតបានទៅជាប្រព័ន្ធអន្តរជាតិមួយនៅក្នុងទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋឬរវាងរដ្ឋនិងស្ថាប័នអន្តរជាតិផ្សេងទៀតសំណួរទី2តើសហគមន៍អន្តរជាតិដែលសំខាន់ៗមានអ្វីខ្លះចម្លើយសហគមន៍អន្តរជាតិរួមមានតួអង្គសំខាន់ៗដោយតទៅរដ្ឋអង្គការអន្តរជាតិនានានិងអង្គការមិនមែនរដ្ឋាភិបាលក្រុមហ៊ុនសាជីវកម្មខ្លះបុគ្គលមួយចំនួនក៏មានតួនាទីផងដែរក្នុងសហគមន៍អន្តរជាតិសំណួរទី3តើអង្គការសហប្រជាជាតិមានតួនាទីដូចម្តេចចូលនិយាយអំពីដំណោះស្រាយរបស់អង្គការសហប្រជាជាតិស្ដីពីវិវាទខ្មែរសៀមអំពីប្រាសាទព្រះវិហាររវាងកម្ពុជាយើងចម្លើយអង្គការសហប្រជាជាតិមានតួនាទីថែរក្សាសុខសន្តិភាពពិភពលោកសន្តិសុខពិភពលោកភាពរុងរឿងនៃមនុស្សជាតិបញ្ហាវិវាទខ្មែរសៀមអំពីប្រាសាទព្រះវិហាររបស់ខ្មែរយើងគឺឆ្នាំ1954សៀមបានលើកទ័ពមករំលោភកាន់កាប់ប្រាសាទព្រះវិហារយ៉ាងកំរោលនិងបង្ខិតព្រំដែនប្រទេសកម្ពុជាយើងបានធ្វើពាក្យបណ្ដឹងទៅតុលាការអន្តរជាតិដើម្បីជួយរកយុត្តិធម៌ថ្ងៃទី15ខែមិថុនាឆ្នាំ1962ក្រោយពីការស្រាវជ្រាវរកភស្តុតាងនិងបានពិចារណាយ៉ាងល្អិតល្អន់មកតុលាការអន្តរជាតិក្រុងឡាអេប្រទេសហូឡង់បានចេញបញ្ជាឲ្យសៀមដកតម្រួតនិងកងទ័ពចេញពីប្រាសាទព្រះវិហារជាបន្ទាន់សំណួរទី4តើប្រទេសកម្ពុជាចូលជាសមាជិកអង្គការសហប្រជាជាតិនៅថ្ងៃខែឆ្នាំណានៅក្នុងអាណត្តិអគ្គលេខាធិការអសបឈ្មោះអ្វីលោកជាជនជាតិអ្វីអាណត្តិពីឆ្នាំណាដល់ឆ្នាំណាចម្លើយប្រទេសកម្ពុជាបានចូលជាសមាជិកនៃអង្គការសហប្រជាជាតិនៅថ្ងៃទី14ខែធ្នូឆ្នាំ1955នៅក្នុងអាណត្តិរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិឈ្មោះដាក់ហាំម៉ាស៊ូលោកជាជនជាតិស៊ុយអែតកាន់ពីថ្ងៃទី10ខែមេសាឆ្នាំ1953ដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ1961សំណួរទី5ចាប់តាំងពីឆ្នាំពីប្រទេសកម្ពុជាបានចូលជាសមាជិកអង្គការសហប្រជាជាតិរហូតដល់សប្តាហ៍នេះតើអង្គការនេះបានជួយដោះស្រាយវិបត្តិកម្ពុជាអ្វីខ្លះតើសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាមានប្រមាណប្រទេសអ្វីខ្លះចម្លើយអង្គការសហប្រជាជាតិបានជួយដោះស្រាយវិបត្តិកម្ពុជាមួយចំនួនដូចជាថ្ងៃទី15ខែមិថុនាឆ្នាំ1962តុលាការអន្តរជាតិក្រុងឡាអេបានបញ្ជាឲ្យសៀមដកតម្រួតនឹងកងទ័ពចេញពីប្រាសាទព្រះវិហារជាបន្ទាន់ព្រោះពួកនេះបានលើកទ័ពចូលកាន់កាប់យ៉ាងឆ្កួតលីលាគុកក្លឿនតាំងពីឆ្នាំ1954ក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសប្រទេសបារាំងថ្ងៃទី23តុលាឆ្នាំ1991ភាគីទំនាស់ទាំង4នៅកម្ពុជាសុខចិត្តដើរទៅរកមេគីសន្តិភាពដោយអង្គការសហប្រជាជាតិជាអ្នករៀបចំថ្ងៃទី23ដល់28ឧសភា1993ការបោះឆ្នោតដែលរៀបចំដោយអង្គការសហប្រជាជាតិ
ប្រព្រឹត្តទៅបានទទួលជោគជ័យទាំងស្រុងរហូតដល់ភាគីឈ្នះឆ្នោតរួមរួមគ្នាបង្កើតរដ្ឋាភិបាលថ្មីមួយក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិមានសមាជិកអចិន្ត្រៃយ៍5គឺសហរដ្ឋអាមេរិកសហភាពសូវៀតចក្រភពអង់គ្លេសប្រទេសបារាំងនិងប្រទេសចិនសំណួរទី6ចូលប្រៀបធៀបសង្គមប្រជាជាតិនិងអង្គការសហប្រជាជាតិចម្លើយប្រៀបធៀបអង្គការទាំងពីរនេះគឺសង្គមប្រជាជាតិប្រទេសមហាអំណាចពុំបានជួយជ្រោមជ្រែងឡើយព្រោះគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនអង្គការនេះពុំមានដាក់តបដាក់ពង្រាយសម្រាប់សិលាសាសន្តិភាពទេអង្គការនេះពុំមានថវិកាទ្រទ្រង់បេសកកម្មទេអង្គការនេះមានទីស្នាក់ការនៅប្រទេសអព្យាក្រឹតមិនមែនជាប្រទេសមហាអំណាចអង្គការសហប្រជាជាតិមានការចូលរួមពេញទំហឹងពីប្រទេសដែលជាប្រទេសមហាអំណាចក្រុមប្រឹក្សាសន្តិសុខមានកម្លាំងកងទ័ពតបមូឃីវអង្គការនេះមានថវិកាសម្រាប់ទ្រទ្រង់មន្ត្រីអន្តរជាតិនិងបេសកកម្មយោធាអង្គការនេះមានទីស្នាក់ការនៅសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចជាអ្នកទ្រទ្រង់ខ្លាំងជាងគេមិនអាចអនុវត្តនយោបាយរងើយកន្តើយបានមហាសន្និបាតកោះប្រជុំយ៉ាងទៀងទាត់ក្នុងរយៈពេល1ឆ្នាំម្ដងសំណួរទី7ចាប់តាំងពីបដិវត្តន៍ខែតុលាមកដល់សង្គ្រាមលោកលើកទី2ប្រទេសប្រជាជាតិសូវៀតជួបប្រទេសបញ្ហាអ្វីខ្លះចម្លើយបញ្ហាដែលប្រជាជនសូវៀតជួបប្រទេសមានដូចជាសត្រូវខាងក្នុងនិងខាងក្រៅតែប្រាថ្នាគំនិតបដិវត្តន៍អធុនចៅប្រើរយៈពេល3ឆ្នាំទើបទទួលបានជ័យជំនះលើសត្រូវខាងក្នុងនិងខាងក្រៅប្រទេសបះបត់ពិសោធន៍ក្នុងការកសាងសង្គមនិយមព្រោះជាប្រទេសទី1ក្នុងលោកដែលប្រកាន់របបសង្គមនិយមរោងការហុំព័ទ្ធពីប្រទេសមូលធននិយមខាងសេដ្ឋកិច្ចនិងយោធាកសាងផែនការឧស្សាហកម្មនិងសមូហកម្មកសិកម្មដែលទទួលបានជោគជ័យគួរឲ្យសរសើរ8ចូលប្រៀបធៀបទស្សនៈរបស់ទស្សនវិទូមួយចំនួនទាក់ទងនឹងសេរីភាពចម្លើយទស្សនៈរបស់ទស្សនវិទូមួយចំនួនទាក់ទងនឹងសេរីភាពគឺលោកដេកាតសេរីភាពគឺស្ថិតនៅត្រង់ការទទួលស្គាល់ការពិតប្រជជនគ្មានសេរីភាពពុំហ៊ានទទួលស្គាល់ការពិតទេហើយអាក្រក់ឃើញអាក្រក់ថាល្អឃើញសថាខ្មៅឃើញបាបថាបុណ្យលោកបូសុយអេសេរីភាពគឺជាសិទ្ធិធ្វើអ្វីៗដែលច្បាប់អនុញ្ញាតឲ្យធ្វើលោកអាល់បេកាមូយល់ថាសេរីភាពគឺការភ្ញាក់ខ្លួនដោយដឹងថាជីវិតរបស់យើងទាំងអស់គ្នាសពថ្ងៃគឺជាជីវិតឥតន័យហេតុនេះយើងត្រូវធ្វើខ្លួនដើម្បីរកន័យពិតឲ្យជីវិតមានន័យលោកសងពូសាតសេរីភាពគឺភាពធ្វើអ្វីៗដែលគ្មានលក្ខខណ្ឌក្នុងន័យនេះលោកឲ្យមនុស្សមានសេរីភាពស្មើគ្នាដោយមិនគិតពីវណ្ណៈឬមុខងាររបស់អ្នកតូចឬអ្នកធំអ្នកមានបុណ្យស័ក្តិអ្នកក្រឬអ្នកមានឡើយ9តើកត្តាអ្វីខ្លះដែលធ្វើឲ្យសេដ្ឋកិច្ចជប៉ុនរីកចម្រើនយ៉ាងរហ័សក្រោយសង្គ្រាមលោកលើកទី2ចម្លើយកត្តាដែលធ្វើឲ្យប្រទេសជប៉ុន
រីចម្រើនលូតលាស់យ៉ាងរហ័សក្រោយសង្គ្រាមលោកលើកទី2គឺសកម្មភាពឧស្សាហកម្មនិងសេដ្ឋកិច្ចប្រកបលទ្ធភាពជាក់ស្ដែងសហជីពសៃប៉ាត់ស៊ូចាប់ដើមធ្វើសកម្មភាពលើវិស័យឧស្សាហកម្មធុនធ្ងន់ប្រើប្រាស់មូលនិធិរបស់សហរដ្ឋអាមេរិកកែច្នៃបច្ចេកទេសទំនើបក្នុងវិស័យផលិតកម្មពង្រីកគ្រឿងឧបភោគបរិភោគនិងផលិតឧបករណ៍ប្រើប្រាស់សម្រាប់តម្រូវការសង្គមដណ្ដើមទីផ្សារអន្តរជាតិបានច្រើនពីពួកអឺរ៉ុបខាងលិចសេដ្ឋកិច្ចជាប់ចំណាត់ថ្នាក់លេខ2បន្ទាប់ពីសហរដ្ឋអាមេរិកសំណួរចុងក្រោយទី10ដូចមិនដេចដែលហៅថាបាតុភូតចិត្តចម្លើយបាតុភូតចិត្តគឺជាបាតុភូតទាំងឡាយណាដែលមាននឹងប្រព្រឹត្តទៅក្នុងខួរក្បាលរបស់មនុស្សហើយស្ដែងចេញមកក្រៅតាមរយៈទឹកមុខអាកប្បកិរិយាកែវភ្នែកអំពើកម្មពាក្យសម្ដីសកម្មភាពផ្សេងៗស្នាមញញឹមរំរេចច្រៀងកាយវិការជាដើមឡើយ